សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលទាក់ទងទៅនឹងវិស័យសិល្បៈក្នុងប្រទេសកម្ពុជាយើងដែលព័ត៌មានទី1ទាក់ទងទៅនឹងអ្នកនាងផិនសូដាលីបង្ហាញខ្លួនតែមួយផ្លែតស៊ីថ្លៃរាប់ពាន់ដុល្លារតារាសម្ដែងអ្នកនាងផិនសូដាលីត្រូវបានអ្នករៀបចំកម្មវិធីសម្ពោធផ្សារទំនើប The Brick Lifestyle Mall បានជ្រើសរើសជាតារាកិត្តិយសកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019ហើយនាងបានធ្វើទស្សនកិច្ចនិងបង្ហាញជាលក្ខណៈពិសេសក្នុងផ្សារទំនើបទាំង5ជាន់ដែលមានទីតាំងនៅទល់មុខអតីតផ្សារកុងតឺន័រដែលនឹងត្រូវបើកសម្ពោធទ្រង់ទ្រាយធំនាពេលខាងមុខនេះអ្នកចូលរួមកម្មវិធីនោះបានសរសើរដាលីសថានាងនៅតែមានរូបសម្រស់ស្រស់ស្អាតហើយគ្រាន់តែបង្ហាញខ្លួនមួយផ្លែតនៅក្នុងកម្មវិធីនេះសោះក៏ទទួលបានតម្លៃខ្លួនច្រើនជាងថតខ្សែភាពយន្តច្រើនខែទៅទៀតផិនសូដាលីបានបង្ហាញបង្ហាញថាមូលហេតុដែលរូបនាងចូលរួមពិធីដំណើរការបណ្ដោះអាសន្នផ្សារទំនើបស្តង់ដារបស់ប្រទេសសិង្ហបុរីនេះគឺមិនមែនជាតារាកិត្តិយសធម្មតានោះទេដោយរូបនាងទទួលបានតម្លៃខ្លួនតាមការព្រមព្រៀងជាថ្នូរនឹងការបង្ហាញខ្លួននិងធ្វើជាភ្ញៀវដើរទស្សនកិច្ចនៅក្នុងផ្សារដែលទើបនឹងបើកដំណើរការកាលពីពេលថ្មីៗនេះជាលក្ខណៈបណ្ដោះអាសន្នផិនសូដាលីបានបរិយាយអំពីលក្ខណៈពិសេសរបស់ផ្សារ The Brick Lifestyle Mall នោះថាប្រសិនបើគ្រាន់តែថតហើយមិនប្រាប់ទីតាំងគឺច្រឡំថាផ្សារនេះនៅប្រទេសក្រៅតែម្ដងព្រោះរូបនាងជាប់ចិត្តលក្ខណៈរចនានៅក្នុងផ្សារដែលមានហាងទិញទំនិញភោជនីយដ្ឋានហាងភេសជ្ជៈនិងហាងជាច្រើនទៀតដែលសម្បូរបែបដូចទៅនឹងបរទេសតែម្ដងហេតុនេះហើយបានជារូបនាងអំពាវនាវដល់បងប្អូនដែលចង់បានបរិយាកាសថ្មីដូចនៅក្រៅស្រុកអាចមកផ្សារស្តង់ដាររបស់សង្ហបុរីមួយនេះបានផិនសូដាលីបានបន្តឲ្យដឹងទៀតថាសម្រាប់ទីផ្សារសិល្បៈរូបនាងនៅតែមានភាពមមាញឹកគួរសមទាំងការសម្ដែងនិងការអញ្ជើញឲ្យចូលរួមជាតារាកិត្តិយសតាមកម្មវិធីផ្សេងៗចំណែកឯតម្លៃខ្លួនវិញគឺខ្ពស់ទាបទៅតាមប្រភេទនៃកម្មវិធីតូចឬក៏ធំក៏ប៉ុន្តែរូបនាងមិនបញ្ជាក់ថាស៊ីថ្លៃប៉ុន្មាននោះឡើយនៅក្នុងកម្មវិធីនីមួយៗផិនសូដាលីបានអះអាងថាសម្រាប់តារាផ្សេងៗគាត់ចូលរួមជាតារាកិត្តិយសតាមកម្មវិធីណាមួយខ្ញុំក៏មិនដឹងថាគាត់ទទួលបានតម្លៃខ្លួនប៉ុន្មានដែរក៏ប៉ុន្តែសម្រាប់ខ្ញុំវិញគឺមានតម្លៃខ្លួនមួយជាក់លាក់ព្រោះត្រូវចំណាយទាំងពេលវេលាសម្លៀកបំពាក់និងគ្រឿងអលង្ការផិនសូដាលីបានបន្ថែមទៀតថាការធ្វើជាតារាកិត្តិយសរបស់ផ្សារ The Brick Lifestyle Mallរូបនាងចាប់អារម្មណ៍ខ្លាំងទៅលើហាងសម្លៀកបំពាក់ភេសជ្ជៈភោជនីយដ្ឋានល្បីៗរបស់ពិភពលោកដែលសរុបជាង80ហាងហើយនៅទីនេះក៏មានការស្នាក់នៅជាសន្តាគារការិយាល័យកម្រិត VIP និងផ្នែកខាងលើជាក្រុមហ៊ុនអចលនទ្រព្យផងដែរសូមបញ្ជាក់ថាផិនសូដាលីបន្ទាប់ពីរូបនាងសម្រាលកូនរួចនៅពេលនេះមិនបណ្ដោយខ្លួនឲ្យចាស់ទៅតាមវ័យនោះទេរូបនាងខិតខំនៅក្នុងការថែរក្សាសម្រស់ដែលនៅពេលបច្ចុប្បន្នខ្សែភាពយន្តរបស់នាងចេញសម្ដែងគឺទទួលបានការគាំទ្រដោយជារូបនាងនៅក្រមុំអញ្ចឹងដែរដូច្នេះហើយទើបបានជាតម្លៃខ្លួនរបស់នាងនៅតែខ្ពស់រាល់ពេលចេញតាមកម្មវិធីនីមួយៗបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្ត
បាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងតារាសម្ដែងបាក់កូនកាត់អ៊ីស្លាមណាតាសាថ្ងោថាប្រុសស្នាយកីឡាករបាល់ទាត់ជនជាតិអាហ្វ្រិកខាងត្បូងពូកែប្រចាំតារាសម្ដែងនឹងជាពិធីការនីទ្រតួប៉ូលីស5កម្មវិធីរឿងរ៉ាវក្រៅឆាកបានអះអាងថារូបនាងគ្មានគម្រោងដឹកដៃគូស្នេហ៍ដែលជាកីឡាករបាល់ទាត់ជនជាតិអាហ្វ្រិកខាងត្បូងលោក Boy Sinsen ដែលជាខ្សែប្រយុទ្ធភ្នំពេញក្រោនចូលរោងការឆាប់ឆាប់នេះទេព្រោះបរិះរូបនេះមហាពូកែប្រច័ណ្ឌរូបនាងខ្លាំងណាស់ហេតុនេះហើយបានជានៅពេលខ្លះរូបនាងមិនសូវជាសប្បាយចិត្តឡើយនាងបានបន្តទៀតថាមើលទៅបែបមានតែសង្សាររបស់នាងម្នាក់គត់ដែលចេះប្រច័ណ្ឌខ្លាំងបែបនេះព្រោះតាមដឹងអ្នកនៅអឺរ៉ុបគេបើកចិត្តទូលាយណាស់រឿងគូស្នេហ៍មិនងាយប្រច័ណ្ឌផ្ដេសផ្ដាស់បែបនេះនោះទេក៏ប៉ុន្តែនៅពេលនេះរូបនាងបានជួបហើយគឺជាសង្សាខ្លួនតែម្ដងណាតាសាបានមានវាចាថាខ្ញុំនឹងគាត់ស្រឡាញ់គ្នាជាង5ឆ្នាំមកហើយក៏ប៉ុន្តែពួកយើងមានភាពរកាំរកូសជាមួយគ្នាច្រើនដែរដោយសារតែគាត់ប្រច័ណ្ឌនឹងឯងយើងទាស់គ្នាជាច្រើនលើកក៏ត្រូវគ្នាវិញហើយនៅពេលនេះខ្ញុំមិនមានគម្រោងរៀបការឆាប់ឆាប់ទេខ្ញុំដឹងច្បាស់ថាបើរៀបការគាត់នឹងយកខ្ញុំទៅរស់នៅប្រទេសគាត់គឺអាហ្វ្រិកខាងត្បូងជាក់ជាមិនខានអញ្ចឹងបានជាខ្ញុំសុកចិត្តពន្យាពេលរហូតមកនឹងរឿងរ៉ាវរៀបការនេះណាតាសាបានផ្អាកពីអាជីពសម្ដែងមួយរយៈដោយសារនាងងាកមករកស៊ីតាមអនឡាញនិងជាពិធីការនីរបស់ទ្រតួប៉ូលីស5ដោយគ្មានការចុះកងត្រាឡើយនាងបានប្រាប់ថាដោយសារតែស្រឡាញ់អាជីពសិល្បៈទើបទៅទីណាមិនឆ្ងាយពីអាជីពមួយនេះឡើយហើយរូបនាងចូលសិល្បៈមិនមែនសំដៅរឿងរកលុយជាធំនោះទេក៏ប៉ុន្តែការស្រឡាញ់ច្រើនជាងដោយឡែកតកតងទៅនឹងរឿងភាពច្បាស់លាស់ចំពោះចំណងស្នេហ៍ជាមួយនឹងកីឡាករបាល់ទាត់វិញណាតាសាបានដឹងថារូបនាងស្ទើរតែ 100% ទៅហើយគឺគ្មានបំណងញាក់ទ្រេទៅរកប្រុសណាផ្សេងនោះទេបើទោះបីជាសង្សារពូកែប្រច័ណ្ឌមែនក៏ប៉ុន្តែរូបនាងមានតែសង្សារអ្នកនេះដដែលណាតាសាបាននិយាយថារូបនាងជាតារាអ្នកក្រមិនហ៊ានអ្នកមានមិនចូលហើយនៅពេលកន្លងមកមានប្រុសជាច្រើនដែរតាមសុំស្នេហ៍ក៏ប៉ុន្តែរូបនាងមិនយកភ្នែកមើលដោយសារតែរូបនាងមាននិស័យតែជាមួយនឹងខ្សែប្រយុទ្ធអាហ្វ្រិកខាងត្បូងរូបនេះអ្នកផ្សេងទៀតគឺគ្មាននិស័យក៏ប៉ុន្តែគម្រោងរៀបការនៅពេលណានោះគឺมันអាចកំណត់ជាដាច់ខាតដោយសារតែរូបនាងมันចង់ទ្រោះនៅបរទេសព្រោះគ្រាន់តែទិញអីវ៉ាន់នៅស្រុកគេ3ទៅ4ថ្ងៃមានអារម្មណ៍ថានឹកស្រុកខ្មែរខ្លាំងណាស់អញ្ចឹងហើយឲ្យទ្រោះនៅស្រុកគេរហូតយ៉ាងម៉េចនឹងកើតទៅបាននេះគឺជាអារម្មណ៍របស់ណាតាសាដែលជាតារាសម្ដែងកូនកាត់របស់ខ្មែរអ៊ីស្លាមដែលនៅពេលបច្ចុប្បន្ននេះរូបនាងមិនវិរវល់ជាមួយនឹងការរៀបការនោះទេបើទោះបីស្រឡាញ់គ្នារយៈពេលច្រើនឆ្នាំជាមួយនឹងជនបរទេសរូបនេះក្តីដែលរូបនាងបញ្ជាក់ថាប៉ះសិនបើរៀបការហើយស្វាមីច្បាស់ជានាំនាងទ្រោះនៅស្រុកគេហើយនាងមិនចង់ទ្រោះនៅនោះទេព្រោះមានអារម្មណ៍ថានឹកស្រុកខ្មែរខ្លាំងណាស់បាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់គឺតកតងទៅនឹងកញ្ញាប្រកាយច័ន្ទពេញចិត្តលេងជាមួយនឹងលោកសនពិសិដ្ឋបើទោះបីជាមានឈុតស្រាប់ស្រាលក៏ដោយប្រកាយច័ន្ទឆក់តំណែងតួឯកនៅក្នុងរឿងសម្បត្តិដងស្ទឹងដែលប៉ះជាមួយនឹងប្រុសសង្ហាលោកសនពិសិដ្ឋ
ហើយនៅក្នុងរឿងនោះស្រីស្រស់ថាមានឈុតស្នេហាជាមួយនឹងលោកពិសិដ្ឋច្រើនខ្លាំងណាស់ក៏ប៉ុន្តែរូបនាងមិនរៀតថយជាដាច់ខាតគឺពេញចិត្តចាប់ដៃជាមួយនឹងបរិសសាច់ដុំធំធំរូបនេះលែងឲ្យទស្សនិកជនបានជក់ចិត្តព្រះកាយច័ន្ទបានមានវិចារថានេះគឺជាលើកទី1ដែលខ្ញុំប៉ះជាមួយនឹងលោកពិសិដ្ឋព្រោះអត់ដែលបានជួបគ្នាសោះសូម្បីតែក្រៅឆាកក៏ប៉ុន្តែខ្ញុំពេញចិត្តលេងជាមួយគាត់ហើយតាមដឹងមានឈុតស្នេហាច្រើនណាស់ដែលពួកយើងត្រូវសម្ដែងរួមគ្នាមានទាំងឈុតខ្លះស្រើបស្រាលខ្លាំងខ្លាំងដែរព្រះកាយច័ន្ទបានបន្តទៀតថាខ្ញុំគិតថាខ្ញុំនិងគាត់អាចចាប់ដៃគ្នាធ្វើបានល្អសម្រាប់រឿងមួយនេះនេះគឺជារឿងទី4ហើយដែលខ្ញុំសម្ដែងឲ្យទូរទស្សន៍ប៉ុស្តិ៍លេខ5មានដូចជារឿងអ្នកណាសម្រក់ទឹកភ្នែកដើម្បីអូនទនកម្មស្នេហ៍ពឹសស្នេហ៍នឹងរឿងចុងក្រោយនេះគឺសម្បត្តិដងស្ទឹងដោយឡែកលោកសនពិសិដ្ឋដែលពីមុនធ្លាប់ធ្វើទីផ្សារនៅក្រុមហ៊ុនមួយនិងធ្លាប់បម្រើការងារនៅរោងចក្រផងដែរនៅពេលនេះបោះបង់អាជីពចាស់មកចាប់អាជីពសម្ដែងបានអះអាងថារូបលោកមានអារម្មណ៍ភ័យនៅពេលដែលបានជួបស្រីស្អាតប្រកាយច័ន្ទជាលើកដំបូងនេះតែរូបលោកពេញចិត្តសម្ដែងជាមួយនឹងរូបនាងណាលោកពិសិដ្ឋបានថ្លែងថានៅក្នុងរឿងសម្បត្តិដងស្ទឹងនេះខ្ញុំស្រឡាញ់តួស្រីប្រកាយច័ន្ទឡើងស្រក់ទឹកភ្នែកតែម្ដងព្រោះគាត់ស្អាតពេកនេះគឺជារឿងទី4ផងដែរសម្រាប់ខ្ញុំដែលបានថតឲ្យទូរទស្សន៍ប៉ុស្តិ៍លេខ5ក្នុងនោះមានដូចជារឿងនេះឬជីវិតចៅធុងចៅសាញ់មិត្តឬជាក៏ប៉ុន្តែរឿងដែលខ្ញុំបានថតជាតួឯកគឺមានរឿងចៅធុងចៅសាញ់និងរឿងសម្បត្តិដងស្ទឹងក្រៅពីប្រកាយច័ន្ទនិងលោកសនពិសិដ្ឋរឿងសម្បត្តិដងស្ទឹងមានការចូលរួមសម្ដែងពីតារាល្បីៗជាច្រើនដួងទៀតដូចជាដាឡែនអរិយាណេងលោកខេនវីរៈថនឧត្តមសុភ័ក្របូរានិងលោករិទ្ធីជាដើមលោកស៊ិនសុផាតប្រធានគណៈកម្មការត្រួតពិនិត្យរឿងភាគរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ5បានឲ្យដឹងថារឿងមួយនេះគឺជារឿងបុរាណរបស់ថៃដែលប៉ុស្តិ៍លេខ5បានយកមកកែច្នៃទៅជារឿងសម័យបែបស្រុកស្រែលោកបានបន្តទៀតថារឿងសម្បត្តិដងស្ទឹងមានចំនួន30ភាគហើយនឹងចេញថតនៅថ្ងៃទី14ខែវិច្ឆិកាដោយប្រើពេល3ខែដែលមានទីតាំងភាគច្រើននៅក្រៅក្រុងតាមជនបទហើយផ្ទៃរឿងទាំងមូលគឺមានការអប់រំទៅលើការតស៊ូរបស់យុវជនលោកសុផាតបានបន្ថែមទៀតថានេះគឺជារឿងខ្មែរទី23ហើយដែលទូរទស្សន៍ប៉ុស្តិ៍លេខ5បានផលិតឡើងហើយយើងមានគោលការណ៍ផលិតរឿងយ៉ាងហោចណាស់ឲ្យបាន4ឬក៏5ដែរនៅក្នុងមួយឆ្នាំមួយឆ្នាំបាទនេះគឺជារឿងទី4ដែលប្រកាយច័ន្ទបានថតឲ្យទូរទស្សន៍ប៉ុស្តិ៍លេខ5ដែលនៅពេលបច្ចុប្បន្នរូបនាងមានកុងត្រាជាមួយនឹងប៉ុស្តិ៍លេខ5ដូច្នេះហើយទើបបានជារាល់តំណែងតួឯកគឺមិនពិបាកនោះទេសម្រាប់នាងចំណែកការប៉ះគ្នាជាមួយនឹងលោកសនពិសិដ្ឋគឺជាលើកទី1ក៏ប៉ុន្តែអ្នកទាំងពីរគឺសាកសមគ្នាក្នុងដំណែងជាតួឯកក្នុងរឿងថ្មីខ្លាំងណាស់ដូច្នេះលោកពិសិដ្ឋក៏គ្មានអារម្មណ៍ថាភ័យនៅពេលដែលបានបោះសម្ដែងជាតួឯកជាមួយនឹងប្រកាយច័ន្ទនៅក្នុងឈុតស្រើបស្រាលដែរបាទដូច្នេះសម្រាប់ព័ត៌មានបទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ព័ត៌មានតារា